นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธโอ้เปิดประกาศนาต่อจำรานเลยโอ้เปิดประกาศนาต่อจำรานเลยที่จังหันปัญญาที่จังหันปัญญาจงประกาศนาแตงลายนี้ที่จงประกาศนาแตงลายนี้ประกอบดาวโทประกอบดาวโทการล้างดาวโทการล้างดาวโทดาวโทการบอกดาวโทจงประกาศนาแตงลายจงประกาศนาแตงลายจงเวนึงสงเวนึงสังกับวัดนี้สังกับวัดนี้พร้อมแดงบริคาพร้อมแดงบริคาเวนประสังเวนดาวประสังเป็นตำรวจสนองอังเจียประทีนนางไปยาเกิดจูนลูกเนี่ยดำเนินคนเตียงลายลูกเนี่ยดำเนินคนเตียงลายเมียตาไปตาเมียนเมียตาไปตาโดนจีตาจีโดนจีตาเมียนิกาเตียงปรังปีสันดาเมียนิกาเตียงปรังปีสันดาโคมาโลกเตียงลายลูกโคมาโลกเตียงลายลูกสังกวนนึงสังกวนนี้สังกวนนี้ตกโดนเกียรติบอกลูนาตกได้เกียรติบอกลูนอาสมอนุโมทนียกจอมอาสมอนุโมทนียกจอมลูกอาตโมทนีรวยหายลูกอาตโมทนีรวยหายมารวยรุ่งดอสมมารวยรุ่งดอจะตกโตจะตกโตนังเบียรีแจงปูงสัมปันสัมรายโดยสมัติแจงไล่ไปประกาสมัติแจงไล่ไปประกาสื่อสมัติกุลมวยสมัติเทวดามวยสมัติเปลี่ยนเปลี่ยนมวยดาวสัมปูดาวสัมปูไปประกาศการได้ประกาศมีคนจังไรลุงเจ้าบอลลูกเนี่ยกับเมียนคนจังไรลุงเจ้าหอยนาคลานิซังหอยนาคลานิซังโหจูนตื้อโหจูนตื้อมันตัดนี่โหมันตัดนี่โหเอาเรียกปีดองพองเอาเรียกปีดองพองเอาไปดองพองเอาเรียกไปดองพองสาธุสาธุสาธุยอมเป็นจังหันต่อអរគុណញោមប្រធានទាំងអស់ញោមកាន់តុកកាន់តៃទៀនបងញោមគ្រប់គ្នាញោមនៅខាងក្រៅញោមនៅតែក្ដីតាមចិត្តប្រធានទាំងអស់ទាំងអស់គ្នាញោមបងអញ្ជើញមួយពីរបីបងតាមនេះណាបងសូមអរគុណមកទីនេះព្រះអពុនកសលញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសទ្ធាជ្រះថ្លាបាននឹងកំពុងធ្វើបុណ្យចូលឆ្នាំថ្មីប្រភ័យនៃខ្មែរឆ្នាំកុលឯកស័កពុទ្ធសករាជ2563គ្រិស្តសករាជ2019ថ្ងៃនេះជាថ្ងៃទី3
នៃបុណ្យចូលឆ្នាំនៃវត្តយុទ្ធនារាមបរិយនុយករបស់យើងហើយក៏ជាថ្ងៃទី1ដែលលោកឲ្យឈ្មោះហៅថាថ្ងៃមហាសង្ក្រាន្តគឺជាថ្ងៃដែលទេវតាឆ្នាំថ្មីចុះមកលើទឹកដីពិភពលោកនេះដើម្បីនឹងថែរក្សាយើងគ្រប់គ្នាពិភពលោកទាំងមូលឲ្យបានសុខសន្តិភាពនេះគឺតាមប្រពៃណីនៃទំនៀមទម្លាប់ខ្មែរយើងដែលយើងគ្រប់ជឿគ្រប់គោរពគ្រប់ធ្វើតាមពីយូរជាឆ្នាំណាស់មកហើយហើយទេវតាឆ្នាំនេះឈ្មោះថាទង្សៈទេវីជាបុត្រីទី1នៃកបិលមហាព្រហ្មទង្សៈទេវីនឹងចុះមកនៅលើទឹកដីយើងនេះថារសាលោកយើងនេះនៅម៉ោង 15:12 នាទីមានន័យថាម៉ោង3រសៀល12នាទីអញ្ចឹងតាមទំនៀមទម្លាប់នៃខ្មែរយើងជាអ្នកកាន់ពុទ្ធសាសនាគឺញាតិញោមពុទ្ធបរិស័ទមានរៀនទទួលទេវតាដែលលោកថាថារៀនទេវតាដាក់នៅខាងមុខនៃព្រះឋានហើយរៀបចំនៅផ្លែឈើប្រងទាំងទឹកនិងបាយសីដែលមាននៅក្នុងប្រកដីតិនបានរៀបរាប់ពុស្ដាយ៉ាងណាយ៉ាងណាញោមមើលនៅក្នុងហ្នឹងញោមឃើញហើយអាត្មាបានផ្ញើសម្បត្តិបន់ទៅញោមហ្នឹងក៏ភ្ជាប់ទៅនឹងការរៀបរំដាប់ទទួលទេវតានឹងដែរណាញោមណាក៏អញ្ចឹងរឿងនៃចូលឆ្នាំថ្មីប្រពៃណីខ្មែរឬក៏ចូលឆ្នាំថ្មីប្រពៃណីជាតិមានន័យថាជាតិខ្មែរយើងទាំងមូលតែងតែប្រពន្ធបុណ្យចូលឆ្នាំហ្នឹងមានពីណាមួយមិនចូលឆ្នាំនោះទេហើយខ្មែរយើងសពថ្ងៃនៅប្រទេសផ្សេងផ្សេងមានសហរដ្ឋអាមេរិកអង់គ្លេសបារាំងអាល្លឺម៉ង់ជាដើមគឺធ្វើបុណ្យនៅប្រទេសផ្សេងៗផងធ្វើបុណ្យនៅស្រុកខ្មែរផងពីមានយងមានលទ្ធភាពច្រើននៅក្នុងការធ្វើបុណ្យធ្វើកុសលបុណ្យចូលឆ្នាំក៏ដូចជាបុណ្យផ្សេងផ្សេងអញ្ចឹងខ្មែរសូមរំលឹកញាតិញោមពុទ្ធបរិស័ទអំពីអត្ថន័យខ្លឹមសារនៃបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរដែលជាហោហែថ្ងៃទី1ទី2អាត្មាបានជម្រាបចម្រើនពរញាតិញោមខ្លះខ្លះហើយតែញាតិញោមខ្លះក៏មិនបានជួយមកហើយការចម្រើនពរនោះក៏មិនបានចប់សពគ្រប់
ចឹងឲ្យសូមចម្រើនពរបន្តបន្ថែមតទៅទៀតអាទិន័យនៃបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរគឺន័យសរុបមានន័យថាជាពេលវេលាមួយដែលយើងរួមគ្នាទូទាំងប្រទេសឬក៏ទូទាំងជនជាតិដែលជាអ្នកកាន់ព្រះពុទ្ធសាសនាគឺតែងប្រពំចូលឆ្នាំប្រពៃណីនេះនៅខែវិសាហ្នឹងក៏ខ្មែរយើងធ្វើនៅខែហ្នឹងថៃធ្វើនៅខែហ្នឹងបង់ក្លាដេសក៏ធ្វើនៅខែហ្នឹងដែរហើយយល់មកថ្ងៃ13 14 15ឬដល់ថ្ងៃ14 15 16ហ្នឹងគឺមិនខានទេទីអ្នកកាន់ព្រះពុទ្ធសាសនាទំនៀមទម្លាប់ហ្នឹងប៉ុន្តែរឿងអត្ថន័យខ្លឹមសារមានការខុសខុសគ្នាខ្លះពីឯខ្មែររបស់យើងគឺមានអត្ថន័យអំពីការផ្លាស់ប្ដូរខ្ញុំមកការផ្លាស់ប្ដូរជីវិតជំនាញការផ្លាស់ប្ដូរពីល្អឲ្យកាន់តែល្អការផ្លាស់ប្ដូរពីមិនល្អឲ្យទៅជាល្អការផ្លាស់ប្ដូរពីសង្គ្រាមទៅសន្តិភាពការផ្លាស់ប្ដូរពីអវិជ្ជមានទៅជាវិជ្ជមានទាំងអស់នេះគឺជាអត្ថន័យសរុបនៃបុណ្យចូលឆ្នាំហើយផ្លាស់ប្ដូរយ៉ាងម៉េចការផ្លាស់ប្ដូរគឺជាសច្ចធម៌ជាធម៌ពិតប្រាកដនៅក្នុងជីវិតរបស់យើងអវ័យក៏ដូរអវ័យក៏ផ្លាស់มันអាចមាននរណាគ្រប់គ្រងទុកស្កាត់បាននោះឡើយទោះបីជាយើងមិនចង់ឲ្យចាស់ក៏នៅតែចាស់យើងមិនចង់ឲ្យសោកសៅក៏នៅតែសោកសៅយើងមិនចង់ឲ្យឈឺក៏នៅតែឈឺយើងមិនចង់ឲ្យក្រំគ្រាក៏នៅតែក្រំគ្រាគឺការវិវត្តផ្លាស់ប្ដូរនឹងទៅមុខនេះវល់វល់នៅក្នុងវាវត្តដ៏សង្សារពីពេលទៅចាស់ពីមានបន់ទៅអស់បន់ការស្លាប់ស្លាប់កើតនៅក្នុងវាវត្តដ៏សង្សារទៅតាមបន់តាមកុសលញាតញោមដែលបានសាងទុកអស់រៀងរៀងខ្លួនព្រមទាំងអ្នកដទៃបានធ្វើនឹងឧទ្ទិសជូនទៅផងនោះឯងចឹងហើយថ្ងៃថ្មីខែថ្មីឆ្នាំថ្មីអវ័យអវ័យក៏ថ្មីបថ្មីចង់និយាយថាថ្មីទៅរកអវ័យដ៏ល្អមិនថ្មីទៅរកអវ័យដ៏អាក្រក់ទេនេះគឺជាការសម្រេចចិត្តរួមទាំងអស់គ្នាឲ្យយើងផ្លាស់ប្ដូរពីល្អទៅអាក្រក់យើងមានរឿងមានទុកនឹងទុកទាំងអស់គ្នាតែបើយើងផ្លាស់ប្ដូរពីអាក្រក់ទៅល្អពីល្អតិចទៅល្អច្រើនឲ្យកាន់តែល្អទៅល្អទៅកាន់តែសុខទៅសុខទៅកាន់តែសន្តិភាពទៅសន្តិភាពទៅអានឹងយើងប្រេងអត់ទាំងអស់គ្នាយើងទទួលផលទាំងអស់គ្នាយើងស្វាគមន៍ទាំងអស់គ្នាហើយញោមដូចជាកបាល់មហាព្រំក
ក្បាលមហាព្រហ្មគឺជាអ្នកបង្កើតលោកជាអ្នកថែរក្សាលោកជាអ្នកបំផ្លាញលោកអញ្ចឹងអំណាចទាំងអស់នៅលើក្បាលមហាព្រហ្មបើក្បាលមហាព្រហ្មឲ្យកើតទៅកើតបើក្បាលមហាព្រហ្មមិនឲ្យកើតទេគឺមិនកើតបើក្បាលមហាព្រហ្មឲ្យរលាយគឺរលាយណាយំមកអញ្ចឹងអំណាចទាំងអស់នៅលើដៃតែមួយរបស់ក្បាលមហាព្រហ្មហើយបើអំណាចទាំងអស់នៅក្នុងក្បាលមហាព្រហ្មតែម្នាក់ឯងគឺវាសនាជីវិតសេចក្តីសុខសេចក្តីទុក្ខទាំងអស់ស្ថិតនៅលើដៃក្បាលមហាព្រហ្មចឹងយល់មកតែក្បាលមហាព្រហ្មបានចាញ់ប្រាសនាធម្មបាលកុមារធម្មបាលកុមារគឺកុមារដែលថែរក្សាព្រះធម៌ហើយព្រះធម៌ដែលធម្មបាលកុមាររកឃើញគឺសេរីភាព3ប្រការសេរីភាពទី1ទីព្រឹកកើតនៅមុខសេរីភាពទី2ថ្ងៃត្រង់កើតនៅនៅដើមទ្រូងហើយសេរីភាពទី3ពេលរៀបចូលសម្រាននៅជើងសេរីភាពគឺមានន័យថាសេរីសួស្តីយល់មកហើយធ្វើយ៉ាងម៉េចដើម្បីឲ្យបានសេរីភាពធ្វើយ៉ាងម៉េចឲ្យបានសេរីសួស្តីយល់ដឹងទេធ្វើយ៉ាងម៉េចទៅបានដើម្បីឲ្យបានសេរីសួស្តីដើម្បីឲ្យបានសេរីភាពត្រូវយកទឹកហ្នឹងពេលព្រឹកទៅលុបមុខពេលថ្ងៃត្រង់ទៅលាបដើមទ្រូងពេលរៀបចូលដេកទៅលាបជើងណាយំហ៎ហើយអ្វីទៅជាទឹកហ្នឹងបើទឹកញាតិញោមដឹងហើយកាលណាបើញាតិញោមប្រឡាក់ស្អីមានខែមានទលីមានអ្វីអ្វីមិនល្អញោមយកទឹកមកលាងហើយញោមនឹងជ្រះញោមនឹងស្អាតញោមនឹងមានសេរីភាពចុះញោមបើសិនជាញោមមិនយកទឹកទៅលាងទេបើប្រឡាក់ទូលីពេញមុខពេញមាត់ពេញខ្លួនអត់មានសេរីភាពទេសមោមសមាមគេក៏ចង់មើលណាយំហ៎ក៏អញ្ចឹងយកទឹកហ្នឹងទៅលាងទៅងូតទៅសាលាទៅបានជ្រះទូលីជ្រះរឿងមិនល្អរបស់យើងហ្នឹងអញ្ចឹងពេលព្រឹកពេលញោមក្រាបឡើងត្រូវយកទឹកទៅលុបមុខដុសមិញក៏លុបមាត់ព្រោះនឹងយកមានសេរីភាពណាយំហ៎ទឹកគឺជាសារធាតុមួយល្អជំរះរឿងដែលមិនល្អនេះជាន័យត្រង់ជាន័យដែលមិនត្រង់គឺថាន័យធៀបគឺញាតិញោមអប់រំមាត់របស់ញោមត្រូវនិយាយប្រកបទៅដោយអង្គបួតណាយំហ៎កុំនិយាយកុហកគេកុំនិយាយចាក់ចុចអីអាបំបាញ់បំបាក់អង្គេឆ្លោះបកាយគ្នាកុំនិយាយពាក្យអាក្រក់ប្រមាថមើលងាយជេរបន្តិចអ្នកដតីកុំនិយាយពាក្យអត់ប្រយោជន៍ណាកុំនិយាយពាក្យទាំងបួនហ្នឹងគឺមុខរបស់យោមនៅពេលព្រឹកហ្នឹង
មាត់របស់យើងនៅពេលព្រឹកហ្នឹងគឺមានសេរីភាពអត់មានរឿងរ៉ាវអីទេមានសុខមានសន្តិភាពមានសេរីភាពជាមួយនឹងក្រុមគ្រួសារញាតិមិត្តបងប្អូនទាំងអស់នៅក្នុងសង្គមយើងហ្នឹងណាញោមណាក៏ឲ្យពេលថ្ងៃត្រង់គឺយើងយកទឹកទៅលាបបេះដូងរបស់យើងលាបដើមទ្រូងរបស់យើងបេះដូងដើមទ្រូងគឺជាទឹកចិត្តរបស់យើងគឺជាបេះដូងរបស់យើងយើងត្រូវអប់រំចិត្តយើងត្រូវអប់រំបេះដូងរបស់យើងប្រកបទៅដោយអង្គ3ណាញោមណាទី1កំរំភៃចង់បានរបស់គេណាចិត្តរបស់យើងកំរំភៃចង់បានរបស់អ្នកដទៃហើយញោមទី2កំចង់ពៀជាបាទនឹងអ្នកដទៃកំចាំដល់ពេលណាមួយថានឹងធ្វើបាបអ្នកដទៃធ្វើទុកធ្វើទោសអ្នកដទៃក្នុងចិត្តរបស់ញោមនឹងហើយទី3គឺញោមមានចិត្តត្រូវគឺចិត្តនឹងជឿជាក់ទៅលើគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃជឿជាក់ទៅលើបុណ្យលើកុសលរបស់ញោមជឿជាក់ទៅលើកម្មផលធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបធ្វើអាក្រក់បានអាក្រក់ធ្វើល្អបានល្អបានញោមហើយពេលដែលរៀបចូលនេះគឺស្រីភាពនៅជើងរបស់ញោមញោមត្រូវយកទឹកមកលាងជើងមុននឹងចូលសម្រានគឺបើសិនជាញោមដើរទៅឆ្ងាយទៅចិត្តហើយញោមបានងូតទឹកបានលាងជើងមុនពេលសម្រាននឹងញោមមិនមានស្រីភាពមិនជ្រះត្រឡះមិនល្អនៅក្នុងចិត្តនៅក្នុងរូបរាងកាយរបស់ញោមទេចឹងហើយត្រូវតលាងជើងមកនឹងចូលដេកណាញោមណានេះគឺជាន័យត្រង់ហើយន័យធៀបមានន័យថាពេលយប់ញោមកុំសម្លាប់សត្វណាញោមណាក៏កុំសម្លាប់សត្វមានអ្នកកុំដើរយប់កុំលួចទ្រព្យគេកុំសម្លាប់សត្វហើយកុំលួចប្រពន្ធកូនគេណាញោមណានៅពេលយប់ហ្នឹងចឹងត្រេកអរជាមួយប្រពន្ធខ្លួនឯងត្រេកអរជាមួយស្វាមីខ្លួនឯងកុំលួចកុំសម្លាប់សត្វហើយកុំប្រព្រឹត្តខុសក្នុងកាមណាញោមណាត្រូវប្រព្រឹត្តនៅអង្គទាំង3ហ្នឹងសិក្ខាបទទាំង3ហ្នឹងគឺញោមមានសេរីភាពពេញលេញហើយអញ្ចឹងធម៌ទាំង3គឺសេរីភាពដែលធម្មបាលកុមារនឹងដោះតណ្ហាជាមួយនឹងកបិលមហាព្រំកបិលមហាព្រំនឹងស្ដាប់បាននៅប្រាថ្នាដល់ល្អនឹងក៏កាត់ក្បាលដើម្បីបូជាព្រះធម៌គឺសេរីភាពទាំង3នឹងហើយសេរីភាពនឹងមានតម្លៃសូម្បីតែកបិលមហាព្រំមានអំណាចអាចគ្រប់គ្រងពិភពលោកអាចបង្កើតពិភពលោកអាចធ្វើឲ្យពិភពលោកបានសុខអាចធ្វើឲ្យពិភពលោកវិនាសអន្តរាយយ៉ាងណាក៏ដោយក៏កបិលមហាព្រំសុខចិត្តចុះចាញ់ធម្មបាលកុមារដែលជាអ្នករកឃើញព្រះធម៌គឺប្រការទាំង3ប្រការហ្នឹងហើយហេតុអីបានជាប្រការទាំង3ប្រការហ្នឹងមានតម្លៃខ្លាំងម៉េចរហូតដល់ព្រះព្រំលះបង់អំណាចគ្រប់បែបយ៉ាងទាំងអស់បូជាព្រះធម៌ហ្នឹង
ពីព្រោះសេរីភាពនឹងមានតម្លៃលើសអ្វីអ្វីទាំងអស់យើងយើងសោកថ្ងៃបើអត់មានសេរីភាពទេគឺយើងធ្វើអីក៏មិនកើតដែរអ្វីក៏មិនកើតដែរបងអញ្ចឹងសេរីភាពមានន័យថាម៉េចញោមអាចគិតបានដោយសារញោមមានសេរីភាពក្នុងការគិតញោមអាចនិយាយបានដោយសារតែញោមមានសេរីភាពក្នុងការនិយាយញោមអាចធ្វើការងារឲ្យបានដោយសារតែញោមមានសេរីភាពនៅក្នុងការធ្វើនឹងបើសិនជាគេលួចបើសិនជាគេប្លន់បើសិនជាគេយកសិទ្ធិសេរីភាពរបស់ញោមចេញពីញោមមកហើយញោមមិនអាចធ្វើអ្វីបានទាំងអស់ឧទាហរណ៍ដូចជាគេចាប់ញោមដាក់នៅក្នុងគុកញោមធ្វើអីបានទេទោះបីញោមកើតកើតក៏ញោមធ្វើអីមិនកើតដែរនិយាយក៏មិនកើតធ្វើក៏មិនកើតបានត្រង់នៅមកកើតនៅក្នុងគុកហ្នឹងឯងអញ្ចឹងសេចក្តីសុខអីណាអត់មានសេចក្តីសុខទេញោមចង់ធ្វើស្អីមួយក៏មិនកើតដែរបងសាក់ផ្សេងផ្សេងដែលយើងយកទៅដាក់នៅក្នុងត្រង់ទោះបីជាត្រង់នឹងល្អប៉ុណ្ណាក៏ដោយឡោដូចវាំងឡោដូចផ្ទះរាប់លានដុល្លារឡោដូចជាមាសដូចជាប្រាក់អីក៏ដោយក៏សัตว์គ្មានសេរីភាពដែរគេឲ្យទឹកផឹកបានផឹកគេឲ្យដំណីស៊ីបានស៊ីតែមិនមានសេរីភាពព្រោះអីតាមអំពើចិត្តឲ្យមានសេចក្តីសុខតាមខ្លួនឯងនឹងអត់មានទេអញ្ចឹងញោមអញ្ចឹងសេរីភាពនឹងជាមូលដ្ឋានគ្រឹះនៃយើងទាំងអស់គ្នានៅក្នុងជីវិតនឹងបើយើងមានសិទ្ធិមានសេរីភាពក្នុងការគិតក្នុងការនិយាយក្នុងការធ្វើការអ្វីៗទេរលីទាំងអស់បងរលីទាំងអស់ហើយមិនបានអីទាំងអស់ហើយញោមហ៎ឧទាហរណ៍តែញោមមិនអោយពរិយាញោមក្នុងការគិតក្នុងការនិយាយក្នុងការស្ដីតើបានសុខទេគ្រួសារនឹងតើព្រះយានឹងសុបាយទេមិនសុបាយទេញោមហាមឃាត់ប្តីកុំអោយមានសិទ្ធិអីទាំងអស់ក្នុងការគិតក្នុងការនិយាយក្នុងការធ្វើការងារផ្សេងផ្សេងតើប្តីបានសុខទេគ្រួសារនឹងបានសុខទេមិនបានសុខទេញោមហាមឃាត់កូនចៅប្រុសស្រីមិនអោយធ្វើអីទាំងអស់ឲ្យធ្វើតែតាមញោមតើបានសុខទេហើយបានចម្រើនទេបានសុខស្រីទេអត់បានទេអញ្ចឹងហើយសេរីសួស្តី3ប្រការនេះសំខាន់ណាស់ណាយោមសំខាន់មែនតើអញ្ចឹងហើយបានជានៅក្នុងប្រទេសមួយមួយដូចជានៅក្នុងប្រទេសដែលអភិវឌ្ឍមានប្រទេសអាមេរិកកាំងជាដើមគេឲ្យសិទ្ធិសេរីភាពគ្រប់បែបយ៉ាងទាំងអស់ណាលើកលែងតែសេរីភាពប្រជាអំពីរដ្ឋធម្មនុញ្ញណាយោមសេរីភាពផ្សេងផ្សេងដូចជាលួចដូចជាប្លន់នេះគេមិនឲ្យធ្វើទេសេរីភាពដល់នោះព្រោះធ្វើទៅវារលីងខ្លួនឯងធ្វើទៅវារលីងអ្នកដទៃធ្វើទៅវារលីងសង្គមអញ្ចឹងគេឲ្យធ្វើសេរីភាពទៅតាមរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញនៃប្រទេសអាមេរិកនេះគេឲ្យសេរីភាពធំចម្បងសេរីភាពធ្វើអីនោះសេរីភាពក្នុងការនិយាយ Freedom of Speech ណាយោមកសេរីភាពសាសនាយើងជាសាសនាអីក៏ដោយយើងកាន់សាសនានឹងជាសាសនានឹងគោរពសាសនានឹង freedom of religion គេឲ្យមានសេរីភាពក្នុងការនិយាយការសរសេរការផ្សព្វផ្សាយដូចជាបណ្ដាញសង្គមផ្សេងៗជាដើមនឹងគេហៅថា freedom of
press ណ៎យំមក freedom of press freedom of media គឺគេឲ្យសិទ្ធិសេរីភាពដើម្បីឲ្យមនុស្សនឹងចេះគិតចេះនិយាយចេះធ្វើចេះច្នៃប្រឌិតដើម្បីឲ្យសង្គមនឹងរីកចម្រើនគ្រប់វិស័យទាំងអស់គេអត់មានបិទសេរីភាពទេទោះបីជាអាមេរិកកាំងមិនជឿពុទ្ធសាសនាក៏ដោយក៏គេឲ្យអ្នកជឿពុទ្ធសាសនាគ្រប់សាសនាខ្លួនឯងប្រតិបត្តិសាសនាខ្លួនឯងសបផ្សាយសាសនាខ្លួនឯងដើម្បីឲ្យសង្គមនៅកាន់ពុទ្ធសាសនារីកចម្រើនបានសុខបានសន្តិភាពទាំងអស់គ្នានៅក្នុងប្រទេសគេហ្នឹងណាយោមកអញ្ចឹងសេរីភាពសំខាន់ណាស់ណាសេរីភាពសំខាន់ណាស់យោមកអញ្ចឹងហើយសេរីភាពនៅក្នុងបុណ្យចូលឆ្នាំនៅពេលព្រឹកគឺនៅមុខគឺនៅមាត់របស់យើងយើងត្រូវនិយាយបកទៅដោយកុសលកម្មបទ4ណាយោមកសេរីភាពនៅថ្ងៃត្រង់យើងត្រូវគិតបកទៅដោយកុសលកម្មបទ3សេរីភាពនៅពេលចូលដេកយើងត្រូវធ្វើបកទៅដោយកុសលកម្មបទ3ណាយោមកគឺត្រង់មកកុសលកម្មបទ10ណាយោមកមនោកម្ម3វិច័យកម្ម4កាយកម្ម3ណាយោមកនេះតាមទ្រឹស្ដីនៃពុទ្ធសាសនាហើយក៏តាមទ្រឹស្ដីនៃសង្គមលោកសព្វថ្ងៃគឺសេរីភាពណាយោមកសេរីភាពគឺព្រះព្រំអត់ឲ្យសេរីភាពទៅដល់អ្នកដទៃទេអ្វីអ្វីនៅលើដៃព្រះព្រំទាំងអស់ប៉ុន្តែពេលព្រះព្រំនឹងចាញ់ទៅស្នាធម្មបាលក៏កាត់ក្បាលខ្លួនឯងហើយគ្រប់នៅសេរីភាពនឹងឲ្យធម្មបាលឈ្នះឲ្យធម្មបាលគ្រប់នៅប្រធមឲ្យអ្នកដទៃគ្រប់នៅប្រធមគឺយកច្បាប់យកវិន័យយកទំនៀមយកទម្លាប់យកសាសនាផ្សេងផ្សេងដើម្បីយកមកប្រតិបត្តិរៀងរៀងខ្លួនគឺសេរីភាពនេះឯងណាយោមកអញ្ចឹងសង្ឃឹមថាបន់ចូលឆ្នាំថ្មីផ្លាស់ពីថ្ងៃចាស់ទៅចូលថ្ងៃថ្មីផ្លាស់ពីខែចាស់ទៅចូលខែថ្មីខ្លះផ្លាស់ពីឆ្នាំចាស់ទៅចូលឆ្នាំថ្មីផ្លាស់ពីទេវតាចាស់ទៅចូលទេវតាថ្មីសូមឲ្យយើងយើងទាំងអស់មានសេរីភាពពេញបរិបូរណ៍សូមឲ្យប្រទេសជាតិទាំងមូលពិភពលោកទាំងមូលមានសេរីភាពពេញបរិបូរណ៍ជាពិសេសគឺប្រទេសខ្មែររបស់យើងសូមឲ្យមានសេរីភាពមានច្បាប់ជាទីពឹងមានយុត្តិធម៌ជាទីពឹងឲ្យមនុស្សគ្រប់រូបខ្មែរយើងបានសុខបានចម្រើនទាំងអស់គ្នានៅពេលចូលឆ្នាំថ្មីរហូតតរៀងទៅកំបីអខាណោចំបានស្គាល់របស់គេខ្ញុំណាញាមោទស្សាភិកវៈតោអរិយតោសម្មាសម្ពុទ្ធេសនមោតៃសម្ភិកវតោអរិយតោសម្មាសម្ពុទ្ធេសនមោតៃសម្ភិកវតោអរិយតោសម្មាសម្ពុទ្ធេសាអនិច្ចាវតសង្ខារាអបាទវយតិអមិណោអបាយចត្វានិរាយចន្តិតេសង្ឃោបាសមោសុខោអគិរង្គវតយង្កាយោបតវងអតិសេសតិចធម
អបេតវិញ្ញាណោនិរដ្ឋង វកលង្ករំ យថាវិរិវហា បោរាំ បរិពោរេតិ សាការាំ ផ្លូវទឹក ទាំងឡាយ មាន ទន្លេ និង ស្ទឹង ជា ដាម ដ៏ ពេញ ដែល យ៉ាង សាគរ ទិសមាត់ ឲ្យ ពេញ ព្រាប ដោយ មិន ដាច់ មិញ អេវមេវ ឯតោ តណ្ណាង បេតា ណាង អបកាប្រទេទាន ដែល ទាយួរ ទាយកោ ទិស ឲ្យ ហើយ អំពី លោក នេះ រមែង សម្រាប់ ផល ដល់ អ្នក ដែល ចែក ឋាន ទៅ កាន់ បរលោក ឲ្យ ដូច នោះ ឯងឯជាតាំងបាតិតាំងតមហង្ខាបមេវសម័យចតសូមអតផលគឺផលជាទីគាប់ចាត់ដែលអ្នកប្រាថ្នាឲ្យតាំងចាត់ហើយចូលឲ្យសម្រេចដល់អ្នកឲ្យបានចាប់ព្រោះរន់តាន់ចាត់សាពេពូរេតសាងកែបាសូមដឹងរែត្រូវទាំងពួងចូលពេញដល់អ្នកចន្ទបញ្ញរសោយថាដោយប្រចាំក្នុងថ្ងៃដល់5កើតមុនជូទេរសោយថាពុនុសោដោយកើមនីមានរាស្មីដរងរឿងជាកាវិស័យអាចញ៉ាំងសេចក្តីប្រាថ្នាទាំងពួងអើយសម្រេចបានពវៈទសាពមង្គលាំងមង្គលទាំងពួងចូលមានដល់អ្នករាខានទសាបតិវតាសូមទេវតាទាំងអស់បីបាច់រសាននៅអ្នកសាពពុទ្ធានុភាវេនអ្នកដោយអនុភាពនៃព្រះពុទ្ធជាម្ចាស់រងប្រងសាពធម្មានុភាវេនអ្នកដោយអនុភាពនៃប្រធមទាំងពួងសាប្រសាងគៀនុភាវេនអ្នកដោយអនុភាពនៃប្រសាងទាំងពួងតទាសថៃពវានទុទេសួស្ដីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវិរិយសតិចនគាថាសាតមាទុសាតមាទុសាតមាទុឯកាំងពលាងឯតាតបងរតនាទយាបងសាបតាតនជាតសោសំផនៃចាត់តាជាត្រាក្នុងបរតនត្រៃនោផនីចូលជាផសម្រាយចូលជាផសម្រាយចូលជាផលសម្រាយអរិយាជូនមេត្តាប្រៃតាមខ្ញុំ
ទីដូនទីតាទុរាកាទាំងទូធំមានបណ្ឌិតទីគុំមកជួបជុំដល់គុណផលតែកូនចៅបានធ្វើនៅអំពើជាខុសសមសូមទៀនឲ្យបានដល់គុំគុំដូចតែយ៉ាងណាបុសាទាំងអស់នឹងសូមទីដឹងលើទេវតាសូមមានចិត្តមេត្តារំផល្លាទាំងអស់នេះទៅជូនមកខ្ញុំផងដោយតំឡងកំបីវិញអាកូននៅឯនេះមិនប្រហែលបានជូនមកសូមមានចិត្តរីករាយកោសាបាយអូទូលលោកអូនចារុបានដៃលោកបានជូនមកលោកគ្រប់គ្នាតាមបីសាយកំសាន្តសុខឲ្យបាននៅសុខភាពអូនចារុទាំងអស់គ្នាបានបូជាជូនទៅអស់សូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគទៀតក្រុមទាំងញាតិសាច់សម្បាចូលខំប្រឹងប្រកបតាមសច្ចរិតតឲ្យបានស្រតថ្ងៃសាសនាមានកុំធ្វើទៀនសព្វភាពមានកើតមកក្នុងលោកីយ៍ទាំងប្រុសស្រីទេសនាកុំរៀនចូលខ្វាយអាចតនសាសនាព្រះព្រំមានបាត់យើងមិនស្គាល់ផ្លូវកុំការតាទៅព្រះនិព្វានជាទីសុខសែនសាន្តព្រះកុំបានចាក់មុនលើបងគុណដៃជាសំណួរទៅតគុណព្រះទាំងបីព្រះអង្គព្រះពុទ្ធព្រះធម៌ហើយនិងព្រះសង្ឃក្រុមទាំងបីអង្គចូលទ្រង់មេត្តាហើយនិយាយខ្ញុំមានពុទ្ធជាអាសូមបាយសុខទីដល់ចិត្តព្រះថ្លាព្រះបរមាមាទាំងព្រះសង្ឃសូមសាយភាពលនៃបនកុសលហើយតាមចិត្តចង់ពុទ្ធទៅមេត្តាបីតាដល់ត្រង់ញាតិបិទផៅពូនអាចឯឋានហើយលោកទៅទីណាសូមពួកទេវតាលោកកុំសំដៅជួយសាយត្រង់ណាស់ហើយដល់ចង់រយដល់ថ្ងៃនេះហើយគួរចៃពុទ្ធាមលោកមេត្តាទូលគុណផល្លានេះសូមកុំខានសូមមានទូទុកដល់មុខប៉ុន្មានក៏សូមឲ្យបានទូចាក់ទុកໄປជីដូនជីតាមានជីវ៉ាឬមួយសំស័យសូមជួយមេផលកុសលផ្លាស់ថ្ងៃសូមសុខសួស្តីដល់អ្នកពៀនងយ៉ាងកាញ់ពីគូផ្លាស់កម្មកាតាពេងកេរិយាមេមេកាយេមេវាចាមេមេសាទិយាសេសុកតាកំយេសាតាសញ្ញីណោអង្គិរិកសាតាសញ្ញីណោកតំបញ្ញាបលំមៃអង្គសព្វេទិតិពវន្តទេវិតំកតំសុវិតិតំគណនាបញ្ញាបលំមេយេយេកតំតនេជាណំសេកេវិកំវានិវេតិយុសព្វេលោកំមេយេសាតាមបន្តាហារៃតំតាមមុនញាំគួចតាំងសាពេលបន្តមកហេតុសា
ៀងការអត់សៅមកយើងយើងបានកសាងដោយពួកកាយវាចាចិត្តគុំសល់ទាំងអស់នេះអាចជួយតបជួយបងថាខ្ញុំបានសាក់ឲ្យជួបចិត្តនឹងតែលាថាអូនខ្ញុំសាក់មាមានសាក់ឡាមនុស្សទេវតាឬអានគ្រូតែមានសាក់ដោយតបប្រាប់ទាំងអាសាញីកាសូមបាទចំណាយគន់តាជាគុណអរថៃបាទចំបានរាជនាចាប់ចែងការទូសលនិងប្រយ៉ាងទៀតសាអែណាឆ្កែអត់ចាពួកបានរឹងសូមទេវតាទៅប្រឹងអត់ដំណឹងយ៉ាងនេះថាអ្នករាជជននៅឯនោះស្រីឬប្រុសបានជាផ្លាកសាងពនកិរិយាវត្តជាប្រជាឆាយហើយពីអរទូផលឲ្យបានដល់អ្នកទាំងឡាយចូលមានចិត្តស្រស់ស្រាយបន្ទុនកាយទទួលយកសម្បត្តិលោកទាំងអស់នោះដែលបានរួមតរៀងមកដោយបានបរិពោគនៅអាណាទឹកនោះបានសម្រាប់អរទូណាបានសុខាសុខរុងប្រាងអាហារយ៉ាងចំណាំសុខឲ្យបានបងខាងឡើយ